ពីថ្ងៃសៅ16តុលាកន្លងទៅនេះទីពលញ្ញាសាបានបាញ់បង្ហោះយានគ្មានមនុស្សបាក់មួយគ្រឿងឈ្មោះថាលូស៊ីឲ្យទៅហោះកាត់និងសិក្សាលម្អិតអំពីបំណាច់អាចផ្កាយដែលស្ថិតនៅក្នុងកន្លងតារាវិថីជាមួយនឹងភពព្រហស្បតលូស៊ីគឺជាឈ្មោះហ្វូស៊ីលគ្រោងឆ្អឹងមួយនៃមនុស្សអម្បូអូស្ត្រាលូពីតេកដែលត្រូវបានគេរកឃើញនៅក្នុងប្រទេសអេត្យូពីកាលពីឆ្នាំ1974 លូស៊ីដែលមានអាយុកាលរហូតដល់ទៅជាង3លានឆ្នាំនោះគឺជាគ្រោងឆ្អឹងមនុស្សបុរាណដ៏ចំណាស់បំផុតដែលគេបានរកឃើញហើយជាហ្វូស៊ីដ៏សំខាន់មួយដែលបានជួយឲ្យនៅវិទ្យាសាស្ត្រអាចសិក្សាស្វែងយល់កាន់តែច្បាស់អំពីដើមកំណើតនិងដំណើរវិវត្តនៃដំណពូជរបស់មនុស្សយើងទីប្រាងយីណាសាបានសម្រេចយកឈ្មោះលូស៊ីនេះទៅដាក់ឲ្យយីណាវកាដែលទៅសិក្សាអំពីឯផ្កាយ គឺដោយសារតែគេគិតថាហ្វូស៊ីលនេះគ្រោងឆ្អឹងអាចជួយឲ្យមនុស្សយើងសិក្សាស្វែងយល់អំពីដំណើរវិវត្តរបស់មនុស្សយើងបានយ៉ាងណាអាចផ្កាយក៏អាចជួយឲ្យនៅវិទ្យាសាស្ត្រសិក្សាស្វែងយល់អំពីដំណើរវិវត្តនៃប្រព័ន្ធព្រះទឹករបស់យើងបែបនោះដែរពីព្រោះថាអាចផ្កាយគឺជាបំណែកដែលនៅសេសសល់តាំងពីការកកើតប្រព័ន្ធព្រះទឹកកាលពីជាង4000លានឆ្នាំមុន ដែលជារួមទៅអាចផ្កាយគឺប្រៀបដូចជាហ្វូស៊ីលមួយដែរជាហ្វូស៊ីលនៃប្រព័ន្ធព្រះទឹករបស់យើងនៅក្នុងប្រព័ន្ធព្រះទឹករបស់យើងនេះអាចផ្កាយមួយផ្នែកស្ថិតនៅប្រមុខផ្ដុំគ្នាក្នុងតំបន់មួយស្ថិតនៅចន្លោះរវាងភពអង្គារនិងភពព្រហស្បតហើយដែលគេឲ្យឈ្មោះថាខ្សែក្រវ៉ាត់អាចផ្កាយក៏ប៉ុន្តែក្នុងពេលជាមួយគ្នាគឺមានដែរអាចផ្កាយជាច្រើនផ្សេងទៀត ដែលថិតនៅក្នុងកន្លងតារាវិថីជាមួយនឹងភពព្រហស្បតដោយប្រមូលផ្ដុំគ្នាជាពីរផ្នែកមួយនៅត្រង់ចំណុចឡាក្រង់អេលហ្វ័រថិតនៅខាងមុខភពព្រហស្បនិងមួយទៀតថិតនៅត្រង់ចំណុចឡាក្រង់អេលហ្វ័រវិលជុំវិញព្រះអាទិត្យតាមពីខាងក្រោយភពព្រហស្បអាចផ្កាយនៅក្នុងចំណុចឡាក្រង់តាំងពីនេះហើយដែលជាគោលដៅដែលយានលូស៊ីត្រូវហោះកាត់និងសិក្សាលម្អិត ដោយនឹងត្រូវហោះកាត់អាចផ្កាយទាំងអស់ចំនួន7នៅក្នុងរយៈពេល12ឆ្នាំខាងមុខដើម្បីអាចធ្វើដំណើរចេញទៅដល់គន្លងភពព្រហស្បហើយអាចហោះកាត់អាចផ្កាយនៅក្នុងតំបន់ទាំងពីរនេះបានលូស៊ីត្រូវការជាចាំបាច់នូវជំនួយពីកម្លាំងទំនាញផែនដីទៅតាមយន្តការដែលគេឲ្យឈ្មោះជាភាសាអង់គ្លេសថា Gravity Assist លូស៊ីត្រូវបានគេបាញ់បង្ហោះដោយប្រើរ៉ុកកែតធុនអេតឡាស់5 របស់ក្រុមហ៊ុនឈ្មោះថា United Launch Alliance ដែលជាក្រុមហ៊ុនវិនិយោគរួមគ្នារវាងក្រុមហ៊ុន Boeing និងក្រុមហ៊ុន Lockheed Martin ក្រោយពីបាញ់បង្ហោះចេញពីដីនិងផ្ដាច់ខ្លួនចេញពីរ៉ុកកែត Lucy នឹងធ្វើដំណើរនៅក្នុងល្បឿនរហូតដល់ទៅជាង100,000គីឡូម៉ែត្រក្នុងមួយម៉ោងដែលជាល្បឿនអាចនាំ Lucy ឲ្យចេញផុតពីកន្លងជុំវិញផែនដី ចូលទៅក្នុងកន្លងវិលជុំវិញព្រះអាទិត្យក្រោយពីធ្វើដំណើរបានមួយជុំព្រះអាទិត្យដល់ចំណាយពេលពេញមួយឆ្នាំ Lucy នឹងវិលត្រឡប់មកហោះកាត់ក្បែរភពផែនដីឡើងវិញនៅខែតុលាឆ្នាំ 2022 ខាងមុខហើយនៅក្នុងការហោះកាត់នេះជំនួយពីកម្លាំងទំនាញផែនដីនឹងធ្វើឲ្យ Lucy អាចបង្កើនល្បឿនបានកាន់តែលឿនហើយពង្រីកកន្លងតារាវិថីបានកាន់តែធំជាងមុន ក៏ប៉ុន្តែកន្លងនេះក៏នៅតែមិនទាន់អាចនាំលូស៊ីទៅដល់ទិសដៅចុងក្រោយនៅឡើយនោះដែរដោយលូស៊ីអាចធ្វើដំណើរទៅបានឆ្ងាយបំផុតត្រឹមហួសកន្លងភពអង្គារបន្តិចតែប៉ុណ្ណោះរហូតទាល់តែក្រោយពេលធ្វើដំណើរជុំវិញព្រះអាទិត្យបានមួយជុំទៀតដោយលើកនេះត្រូវចំណាយពេលរហូតដល់ទៅជាង2ឆ្នាំលូស៊ីត្រូវត្រឡប់មកហោះកាត់ក្បែរភពផែនដីជាលើកទី2 ទទួលជំនួយកម្លាំងទំនាញផែនដីជាលើកទី2ទើបអាចមានល្បឿនគ្រប់គ្រាន់ហោះសម្ដៅទៅកាន់គន្លងភពព្រហស្បបានគោលដៅទី1របស់លូស៊ីនៅពេលនោះគឺបំណងឲ្យផ្កាយនៅត្រង់ចំណុច Lagrange L4 ក៏ប៉ុន្តែមុននឹងទៅដល់គោលដៅនេះលូស៊ីនឹងត្រូវធ្វើដំណើរកាត់តាមតំបន់ខ្សែក្រវ៉ាត់អាចផ្កាយហើយនៅក្នុងតំបន់ខ្សែក្រវ៉ាត់អាចផ្កាយនោះ Lucy ត្រូវហោះកាត់អាចផ្កាយមួយឈ្មោះថាដូណាល់ជូហានសិនដែលយកទៅតាមឈ្មោះនៅវិទ្យាសាស្ត្រអាមេរិកដែលជាអ្នកបានរកឃើញហ្វូស៊ីលគ្រោងឆ្អឹងលូស៊ី
ៅឆ្នាំ2027 6ឆ្នាំក្រោយបាញ់បង្ហោះនិង2ឆ្នាំក្រោយហោះកាត់អាចផ្កាយ Donald Johansson Lucy នឹងធ្វើដំណើរចេញផុតពីតំបន់ខ្សែក្រវ៉ាត់អាចផ្កាយទៅដល់តំបន់អាចផ្កាយនៅចំណុច Lagrange L4 ដែលនៅទីនោះ Lucy នឹងត្រូវហោះកាត់អាចផ្កាយចំនួន4ជាបន្តបន្តគ្នាមុននឹងហោះត្រឡប់ចូលមកបែកខាងក្នុងប្រព័ន្ធព្រះអាទិត្យវិញដែលហោះសម្ដៅមកកាន់ក្បែរភពផែនដីដើម្បីទទួលជំនួយកម្លាំងទំនាញឬ Gravity Assist ជាលើកទី3ជំនួយកម្លាំងទំនាញផែនដីលើកទី3នេះដែលនឹងត្រូវកើតឡើងនៅឆ្នាំ2031នឹងជួយឲ្យ Lucy អាចហោះចេញទៅកាន់គន្លងភពប្រហោះសារជាថ្មីក៏ប៉ុន្តែលើកនេះគឺសម្ដៅទៅកាន់តំបន់អាចផ្កាយមួយទៀតនៅត្រង់ចំណុច Lagrange L5 ដែល Lucy ត្រូវធ្វើដំណើរទៅដល់នៅឆ្នាំ2033នៅក្នុងតំបន់អាចផ្កាយ Lagrange L5 នេះ Lucy នឹងត្រូវហោះកាត់ក្បែរអាចផ្កាយចំនួន2ក្នុងពេលតែមួយដែលតាក៏ពិតទៅអាចផ្កាយទាំងពីរនេះគឺជាប្រភេទអាចផ្កាយភ្លោះឬហៅតាមភាសាអង់គ្លេសថា Binary System ដោយអាចផ្កាយនីមួយនីមួយមានទំហំប្រមាណជា100គីឡូម៉ែត្រប្រហាក់ប្រហែលគ្នាហើយមានចលនាវិលជុំវិញគ្នាទៅវិញទៅមកស្រដៀងគ្នាទៅនឹងប្រព័ន្ធផ្កាយភ្លោះតាមការសង្កេតកន្លងមកគេឃើញថាប្រភេទអាចផ្កាយភ្លោះបែបនេះច្រើនតែឃើញមាននៅក្នុងតំបន់ខ្សែក្រវ៉ាត់គីបែដែលជាតំបន់នៅប៉ែកខាងក្រៅប្រព័ន្ធព្រះអាទិត្យទៅហួសពីភពនេប្ជូនចំណែកឯនៅប៉ែកខាងក្នុងប្រព័ន្ធព្រះអាទិត្យនេះវិញប្រព័ន្ធអាចផ្កាយភ្លោះនេះវាគឺជារឿងកម្រដែលគេមិនសូវជាឃើញមានប៉ុន្មាននោះទេដូច្នេះការហោះកាត់ក្បែរអាចផ្កាយភ្លោះដោយយាន Lucy នេះវាគឺជាឱកាសមួយដែលអាចឲ្យអ្នកវិទ្យាសាស្ត្របានសិក្សាលម្អិតអំពីអាចផ្កាយប្រភេទនេះជាពិសេសចង់ដឹងថាតើវាអាចមានទំនាក់ទំនងគ្នាអ្វីដែរឬទេជាមួយនឹងអាចផ្កាយនៅក្នុងតំបន់ខ្សែក្រវ៉ាត់គីបែក្រៅពីហោះកាត់អាចផ្កាយភ្លោះនៅតំបន់ Lagrange L5 នេះរួចបេសកកម្មរបស់ Lucy នឹងត្រូវបានបញ្ចប់ក៏ប៉ុន្តែបើទោះជាលែងមានដំណើរការតទៅទៀតហើយក៏ដោយយាន Lucy នឹងបន្តស្ថិតនៅក្នុងគន្លងតារាវិថីវិលជុំវិញព្រះអាទិត្យតទៅមុខទៀតជាប់ជារៀងរហូត